ពួកបាតុពួកក្រដល់កក្រតាំងពីជំនាន់ពលពតលោកសឡុតស3ឆ្នាំ6ខែ20ថ្ងៃឲ្យក្រម៉ៃក្រហើយមកក្រនៅក្នុងជំរំនងច័ន្ទជំរំថ្មីជំរំខៅដាជំរំត្រេនស៊ីតហើយនឹងជំរំឈុនបុរីទទួលអង្គការមនុស្សធម៌ហើយឲ្យក្រម៉ៃក្រ